Samsung មានកម្រោងដាក់បង្ហាញ Galaxy Ring ជាលើកដំបូងនៅឆ្នាំក្រោយនេះ Samsung គឺជាក្រុមហ៊ុនបច្ចេកវិទ្យាធំមួយដែលមានផលិតផលស្ទើរតែគ្រប់ប្រភេទទាំងអស់និងជាក្រុមហ៊ុនដែលចាប់ផ្ដើមផលិតរបស់ប្លែកៗមុនគេមួយដូចគ្នាក្នុងចំណោមក្រុមហ៊ុនបច្ចេកវិទ្យាធំៗដទៃទៀតសម្រាប់ពេលលើកនេះក៏មានរបាយការណ៍ចេញពីសារព័ត៌មាននៅប្រទេសកូរ៉េខាងត្បូង The Elec បានចែករំលែកឲ្យដឹងថា Galaxy Ring ឈ្មោះក្រៅផ្លូវការគ្រោងនឹងបញ្ចេញជាផ្លូវការលើកដំបូងនៅអំឡុងឆ្នាំ2024ខាងមុខនេះបើយោងទៅតាមប្រភពដដែលបានឲ្យដឹងទៀតថាចិញ្ចៀនឆ្លាតវៃ Galaxy Ring នេះបានបញ្ចប់ដំណើរការអភិវឌ្ឍរួចរាល់អស់ហើយនិងត្រៀមចូលដំណាក់កាលផលិតតែម្ដងដែលយ៉ាងឆាប់គឺចាប់ផ្ដើមពីខែសីហាឆ្នាំ2023ឆាប់នេះតទៅនាពេលបច្ចុប្បន្ននេះ Galaxy Ringប្រទេសឃើញកំពុងតែស្នើសុំការអនុញ្ញាតនិងការទទួលស្គាល់ពីអ្នកជំនាញខាងផ្នែកឧបករណ៍វិទ្យាសាស្ត្រដូច្នេះមានន័យថាវាក៏ទំនងជាឧបករណ៍តាមដានសុខភាពហាក់បីដូចជានាឡិកាឆ្លាតវៃអញ្ចឹងដែរលើសពីនេះទៅទៀតអ្នកវិភាគមួយចំនួនបាននិយាយថាចិញ្ចៀនឆ្លាតវៃនេះនឹងអាចដំណើរការស្របគ្នាជាមួយវ៉ែនតា Galaxy XR ចំនួនថ្មីមួយទៀតដែលមកប្រកួតប្រជែងជាមួយ Apple Vision Pro ក៏ដូចជាឧបករណ៍ AR VR ដទៃទៀតហើយដូច្នេះហើយតរតែដល់ឆ្នាំ2024យើងនឹងទទួលបានព័ត៌មានលម្អិតច្បាស់អំពីចិញ្ចៀនឆ្លាតវៃចំនួនដំបូងរបស់ Samsung នេះតទៅទៀតបានអត្ថបទនេះដែរដកស្រង់ចេញពី Cambodia Report